បអើឃើញមកស្រុកនេះសบายចិត្តមួយឃើញពុទ្ធបរិស័ទស្ដាប់ធម៌ហើយជាពិសេសពុទ្ធបងប្អូនយើងវ័យកណ្ដាលអាត្មានឹកឃើញគេមិនចេះស្ដាប់ធម៌ទេមើលទៅយ៉ាងចូលចិត្តហើយអ្នកខ្លះដេកមលក់តស្ដាប់ធម៌បានដេកលក់ហ្នឹងជាចំណុចមួយល្អណាស់ដែលពុទ្ធបរិស័ទនៅយកពធជាទីពឹងជាមលុបដល់តជាក់របស់ចិត្តសូមអនុញ្ញាតពីព្រះអង្គគ្រូគ្រប់ព្រះអង្គសម្ដែងធម្មកថាជាធម្មទានដល់ពុទ្ធបរិស័ទទាំងអស់បានពធជាទីពឹងទីរលឹកទៅទោះជាជីវិតនេះមានខ្យល់បក់បោកបែកបាក់ព្រាត់ប្រាសយ៉ាងណាក៏នៅមានប្រធរនឹងជាជំហរតាមផ្លូវចិត្តរឹងប៉ឹងព្រោះជីវិតនេះមានរឿងរ៉ាវច្រើនណាស់ណាញោមមែនណាហ្នឹងហើយរឿងខ្លះអាចដឹងមុនរឿងខ្លះមកអត់ដឹងបណ្ដោយព្រឹបយកទៅហើយបើបុគ្គលនឹងអត់បានមានប្រធរជាលំនឹងក្នុងចិត្តទេយំសោកបោកខ្លួនខ្លាំងមែនតែនពីព្រោះអ្វីអ្វីមិនមែនចេះតែបានតាមចិត្តយើងចង់ណាមែននេះញោមណាហ្នឹងហើយយើងបើក business យើងគិតថានឹងចំណេញមិនចឹងញោមណាប៉ិនសួរថាចំណេញតាមចិត្តយើងចង់រហូតទេអត់ទេបើយើងប្រកែប៉ុនយើងមានផងអានឹងរកស៊ីចេះតែបានចេះតែទៅមុខចឹងទៅប៉ុន្តែបើអ្នកនឹងមានបាបពីមុនមកហើយមិនសូវប្រកែរោស៊ីដាក់ទៅអាគេរោបានឯងរោខាតញាតិញោមដឹងរោស៊ីអីនាំឲ្យចេះតែរោដឹងបាបអីនាំឲ្យរោស៊ីខាតដឹងហីញោមតោះលេងល្បែងអូអានឹងអានឹងហេតុបច្ចុប្បន្នហ្មងឃើញភ្នែកហ្មងនៅស៊ីដនីនេះមានកន្លែងលេងណាស់ញោមហ៎អូសបោទៀតហើយមានខ្មែរយើងទៅលេងខ្លះដែរញោមអបសក់ពេកទៅលេងលបែងកាត់ stress បងអើយហើយលេងទៅចំណេញអត់ទៀតញោមសំថែមអូប៉ិនសំថែមហ្នឹងអាគេបានដូចច្រើនជាងយើងហ្នឹងញោមហ៎ហ្នឹងហើយបើមិនអញ្ចឹងម្ចាស់កាស៊ីណូលក់ផ្ទះចោលអស់ហើយវាមិនមែនអ្នកចាក់ទឹកលក់ផ្ទះទេអង្គគាត់ចង់ត្រឡប់មកវិញថាប៉ុនដែលនាំឲ្យរស់ស៊ីចេះតែបានចេះតែមានទៅអ្នកហ្នឹងដូចថាមានចិត្តតលាយចិត្តល្អមិនជាអ្នកកំណាញ់ចេះមើលថែឪពុកម្ដាយចេះចែករំលែកសេចក្តីសុខដល់អ្នកដទៃអញ្ចឹងគេស្រឡាញ់គេចូលចិត្តទៅក៏រស់ស៊ីចេះតែបានចេះតែមានមើលទៅគេចេះតែអូម្នាក់នឹងដូចគួរឲ្យស្រឡាញ់គួរឲ្យចូលចិត្តទៅណោះប៉ុននឹងវាជំរុញឲ្យអញ្ចឹងណាគេហៅមានមនុស្សមានអីគេមនុស្សមានអីគេញាតិញោមមនុស្សមានអីមាននិស័យមនុស្សមានមនុស្សមានអំណោយទានណាមនុស្សមាននិស័យមើលប្តីប្រពន្ធវិញអើយអឺនឹងប៉ុនណាអន្សំឲ្យមនុស្សហ្នឹងមើលទៅគួរឲ្យស្រឡាញ់គួរឲ្យរាប់អានបូកជាមួយនឹងចេះតំណាក់តំណងអីទៀតទៅប៉ុន្តែបាបអីនាំឲ្យរស់ស៊ីខាតដឹងហ៎ញោមអឺសន្យាហើយអត់ឲ្យណាចាំប្រឡងជាប់បាញ់ឲ្យម៉ូតូមួយស្ងាត់ឈឹងបងកណាប្រគិនស៊ីម៉ង100តោនស្ងាត់ឈឹងអានឹងផឹងហងងប់ក៏នៅតារោស៊ីម្លើងដែរពីព្រោះមានបាបអីគេញោមក៏ហក់ឬក៏សន្យាឲ្យមិនធ្វើអញ្ចឹងញាតិញោមហើយនឹងមួយទៀតច្បាក់លុយមិនសង
นึ่งก็เมียนกัมพีวรีได้นะโยมนะมาใหญ่ใจหึงนึ่งให้ใหญ่หึงมุ้ยจ้ะสำได้ประซองกระเรจูนัดลูกในมวลเตอร์ประเทศภูมิให้เมียนเรืองมุ้ยเนาะเก็บโยมอบตูโลกบาราปีเนี่ยนั่งสมัยนั่งภูมิกรอโดยสมัยปอลโปจังให้จังบานบายโฮปตัวละดูมีให้ยินยมสมัยปอลโปจังไงอยู่ไหมนั่งไงจังบานกอโฮปดูมีไอจังกอดน้องกรอเป๊ะเคลียนเป๊ะตัวสมใจมัดแผ่นั่งกอมากระป๋องให้เยอะหมดดำตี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 เสียบประมาณตัวซองสำลันวิ่งพ้องเสียบชาร์โก้น้องเปรย์ปั้นน้ำมนต์นั่งสลับนั่งนักเคยหึงไอยมนักเคยหึงไอไอ้อตอนซองเวียงกอมากระป๋องอตอนซองเวียงกอมากระป๋องดักจอดพึ่งตะกาจีมวนในขนมเตะหาสำลายหนึ่งหายเหม็นมวนเหม็นมวนสำลอยมวนไอ้โยมดังไงมวนจุลตั้งปีอ่ะมวนนั่งดังได้ไปนาเมาเวียตั้งจัดถ้าอันเถอแต่จุลเลยใช่เนี่ยดำใบไอ้เงี้ยโยมดำใบไอ้ดำใบซองทลายกอมากระป๋องนั่งไอ้บ้านไอ้ธรรมดาละบ่ายเวียนเมียนชเนียเวียนเมียนเวียนเมียนจายถับปรังจุลอยจุลซองเยลอยซองอาสำลายอาเปิลมวยนู้เสียปากเกกูปากูดวิคลังเฉียงก็ดักจักชุบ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 ดูดปลุกให้ปีน้าจันยันยมปีน้ามาจังมูมาอานจันเลยอ่อชดจับจึงม้วนเบาผู้ฮ่าให้ก็โยตึกบ้อหนึ่งเปียงตักกระไดเปียงตักตากระบี่เมาปีสีสมัยเป็นเงี้ยมองแผลมเวียดาวมองผิวเวียดมองสีมองวิมหอเอ๋ยยินยมมหอเอ๋ยมหอผักตักดาดาเต้วิจวนจวนมวนนั่งเต้นะไอ้อะมวนนั่งวิท้าวอันใหญ่อันกำมวยกำอะกิจจะเถื่อยอะจะวายอันเบาอันใหญ่อะเลยกูจวนเด้อก็ไปจวนเด้อกำมวยกำปัญญามุนนั่งสลับกะเลยมึกกะเลยมึกเคยใหญ่ยินยมเคยใหญ่เคยใหญ่กะเลยมึกเต้เคยใหญ่คือกับใบนั่นกับใบจวนยกกันเวงไปกันเคยเนี่ยดับไปเคยกับใบนั่นตื้อสลับปุ๊บตะกาจีไอ้ยันยกกาจีไอ้กาจีโกนกับใบถาตั้งปีกับใบนั่นกาหมดดังใดเป็นนาหมดน้าตาเลี้ยงจมูกมาจ้านั่งไอ้นั่งวิทรวดจีไอ้ยกทรวดจีไอ้ทรวจีปุ่มาอ๋อสลัญนะเสียประดอนเปิลหายสับแต่ปุ่กิเมาติงกับใบอุตหอสมาตุดูสกมายังจามติงกับใบเยอะแต่กับจังไงโยมะกิมาติงหากับใบนั่งเมย์สติลมาจ้านั่งก็ลุ่ยเตยเนี่ยโยมะสมัยปิดดามกิดักกิแมนสำลับไอ้ขนมสับตะเกียตะทามทำเถอะกิดักชื่อปีเจ๊โกงคืนเจ๊กิดักทำไหมกิดักกับใบนั่งโจกับกอเฮ้ยโยไอ้มาไว้เนี่ยโยมโยไอ้ยกยกปะท้าวมาไว้ยัยไว้ยัยไว้กระบาลอ่ะเฮ้ยปีเนี่ยไปได้ปุ๊บปุ่นน้องกอดหอสิงกอดาวหอสิงกอเมาอุ้ยไอ้กอดเกราะไม่สองนี้น้อยโยตบโยกับใบมาสำลับกระดาลวิลจังน้องเกราะนะคืนนี้จีสับขนมเตะจังโยมาสำลับจังกับใบนั่งมุดนั่งสลับมือเคยไงเนี่ยโยมือเคยไงเคยปีเนี่ยไปได้ปุ่นนั่งดอกดาผู้ผู้ผู้ตะการจีไอ้หนุ่มกาจีโกนปีเนี่ยไปได้ตั้งปีดังก็ได้มาเป็นนะอัดไอ้หนัวเคยเกี้ยหนัวมองพัยเอาแต่เคยมันดูพัยไม่บานพัยจังหนุ่มพัยไม่บานพัยจังไปพวกเกี้ยสำลับปีใบดองหายพัยหนัวจังอัดเจนยัยอัดได้เคยเกี้ยเคยไอ้เหมือนเชยยัยมวยน่ารุดตะปุ่นให้น้องตามรอยครูมอนะก็มือมันชี้ตอนอยู่มันปลาชั้นนำกูน้องจับดามอนยัยจมูกนั่งมองสมกอมากระป๋องโอ้ยโกนายโกนจังลือสมได้อยู่ไว้โกนไอ้จังบานมาเตะกับบานไอ้มากระป๋องไอ้เยอะเธอไอ้กอมากระป๋องถ้าช่องเยอะซองอ่ะสำลันย่องช่องใจวิปีใบเชี่ยได้ซองวิมรู้ซะนั่นไงโยงกอมัก
អតេះទៅទៅដល់ហៅឈ្មោះអាត្មាមិនចេះហៅឈ្មោះភូមិទេឈ្មោះបាក់ហៅដូចថាថាហៅឈ្មោះអាសុកចាស់ចាស់ហ្នឹងណាក្មេងអាយុ7ឆ្នាំហ្នឹងហៅមកអាសុកចុះមកអញសងអង្គឯងហើយមានរឿងអីថាទេអញខ្ចីអង្គឯងមកកំប៉ុង3ជាតិឯងវាយអញផងទាត់អញផងលួយអញផងអញសងមិនរួចដែរអញសុំសងជាតិហ្នឹងឯងហើយដល់ហើយអញ្ចឹងញាតិញោមជាពាក់លុយគេសងហើយអូញោមថាអត់ជាពាក់គេទេប៉ុន្តែគេជាពាក់វិញអញ្ចឹងហ៎ដល់ហើយអាហ្នឹងក៏កើតទុកណាស់ដែរគេបោកបាបញោមបាបបោកហ្នឹងមិនស្រួលទេបងអញ្ចឹងអាត្មាទាញត្រឡប់មកវិញថាក្នុងជីវិតរបស់យើងនឹងវាមានមលុបខ្លះវាមានក្តៅខ្លះណាញោមណាវាមានជួបរឿងល្អខ្លះមិនល្អខ្លះជារឿងធម្មតានៃជីវិតនឹងជៀសមិនផុតទេអញ្ចឹងតើយើងរៀនមានខន្តីមានអត់ធន់កុំចេះតែប្រកាន់ទោសអូសដំណើរគេមិនធ្វើត្រូវចិត្តអញអញមូម៉ៅអញក្តៅក្រហាយហើយសួរថាពីណាចេះតែធ្វើត្រូវចិត្តយើងរហូតទេញាតិញោមកូនបកើតយើងអ្នកបកើតនឹងធ្វើត្រូវចិត្តយើងដែរអត់ទេប្តីស្រឡាញ់ណាស់នឹងធ្វើត្រូវចិត្តអត់ញាតិញោមអូហឺតយ៉ាប់ទៀតហ្នឹងហឺតហើយលេងលឺចឹងជីវិតនឹងវាអញ្ចឹងវាដូចជាទឹកសមុទ្រឡើងចុះឡើងចុះអញ្ចឹងណាញោមណាអាត្មាជីលើកប៉ហោះមកវាមានភ្នំឡើងចុះភ្នំចុះជ្រោះអញ្ចឹងមែនទេញោមណាផែនដីហ្នឹងវាអញ្ចឹងយ៉ាងណាផ្លូវដំណើរជីវិតនេះវាអត់ចេះស្មើលហូតទេវាតែងតែមានកលិកកលុកកលៈជាធម្មតាមិនចាំបាច់ថាជីវិតញោមជាបាសកបាសិកាទេជីវិតអ្នកបួសហ្នឹងក៏អញ្ចឹងញាតញោមពេលខ្លះបានចង្ហាន់ឆាន់ពេលខ្លះក៏គេនឹកអង្ឃើញអត់ចង្ហាន់ឆាន់បើដើរមួយញោមស្រីស្រីចេះមានចង្ហាន់ឆាន់ក៏បានមែនទេគុណចាណាដើរជាមួយញោមប្រុសចាប់បដោយគាត់ចាំទៅសល់ពីលោកដែរហ្នឹងញោមស្រីទៅគាត់ដឹងទុកលំបាកអីអីចឹងញោមហ៎អញ្ចឹងថ្មគាត់ទៅចង់ទាញមកវិញថានឹងឯងជីវិតណាញោមណាហើយរៀនពធូបថយអាការប្រកាន់ហួងហែងថាស្អីស្អីត្រូវតែបានដូចអញហ្នឹងណាកូនត្រូវតែធ្វើតាមអញប្តីត្រូវតែស្ដាប់អញអ្វីត្រូវតែបានដូចអញចង់ហើយដល់ពេលវាមិនបានណាអ្នកកើតទុកញោមអញអ្នកកើតទុកណាអញអ្នកកើតទុកអញ្ចឹងបានមូលហេតុធំនៅក្នុងអរិយសច្ចៈធម៌ទាំង4ហ្នឹងគឺភាសាក្នុងពធោហៅថាតណ្ហាប៉ុន្តែញាតញោមស្ដាប់ពាក្យតណ្ហាទៅចេះតែច្រឡំទៅស្មានតែរឿងប្តីប្រពន្ធសង្សារអាការជាប់ជំពាក់ហួងហែងចង់តែស្អីស្អីដូចតែបានអញហ្នឹងអាហ្នឹងតណ្ហាឯងញោមណាលោភៈហ្នឹងណាហើយអាហ្នឹងបើមានអាហ្នឹងកាន់តែខ្លាំងទើសទាស់គេកាន់តែខ្លាំងវាកើតទុកមកវិញញាតញោមពីណាអ្នកកើតទុកយើងកើតទុកកាន់តែខ្លាំងហ្នឹងហើយខ្ញុំកណាថាភាពធម្មកថាប៉ុណ្ណឹងចាំមើលទៅនេះពងអបិរុះចង់អីតិចទៀតចង់អីញាតញោមបានសាក់សួរតិចណាញោមណាឥឡូវអាត្មាមុននឹងឲ្យញាតញោមសាក់សួរអាត្មាលើករឿងមួយចាស់ខ្លីញាតញោមចង់ស្ដាប់រឿងហ៎ស្ដាច់ពីអ្នកមហេសីហ្នឹងគេចូលមកវាទីយោនគរលោកថារេមិនស្រួលទេច្បាំងគ្នាងាត់ប្រជាជនច្រើនណាស់លោកសុកចិត្តរត់ភៀសខ្លួនទៅពីអ្នកមហេសីមហេសីហ្នឹងមានផ្ទៃពោះមានគោនៅយូរយូរទៅប្រសូតបានបុត្រមួយហើយ
អពុកម្ដាយនឹងពរិជាចាស់នឹងតែងតែមករោបាយរោទឹករោអស់រោអីអីចឹងទៅស្រាប់តែជួបមន្ត្រីមួយធ្វើការក្នុងវាំងប៉ុន្តែគេចូលខាងស្ដេចថ្មីណាខ្ញុំយល់ទេខ្ញុំយល់ទេគេវឹងរត់ទៅប្រាប់ស្ដេចថ្មីថាព្រះអង្គរកឃើញណាពរិជាដែលជាសត្រូវរបស់ព្រះអង្គពរិជាចាស់រស់នៅមានជីវិតនៅឡើយព្រះអង្គទុកស្ដេចនឹងនៅមានគ្រោះថ្នាក់បន្តិចទៀតស្ដេចនឹងមកនឹងមកអីញាតិញោមនឹងមកអីនឹងមកសងសឹកយនគរវិញណាវឹងបញ្ជូនតបទៅចាប់គ្រប់យកពីរអ្នកមហេសីនឹងស្ដេចចងស្លាប់សេកយកទៅប្រហារជីវិតហើយយកទៅប្រហារជីវិតហ្នឹងមិនមែនប្រហារជីវិតធម្មតាអីចូលស្លាប់សេកហើយដើរប្រកាសមីក្រូតាមផ្លូវទៀតឲ្យគេដឹងថានេះជាស្ដេចចាស់ហើយយើងត្រូវសម្លាប់ស្ដេចចាស់ឲ្យអស់ឫសគល់អើប៉ុន្តែកូនទៅរៀនកូនទៅរៀនមកឃើញគេបដើឪពុកម្ដាយយកទៅសម្លាប់ហើយឪពុកម្ដាយជាប់ស្លាប់ជាប់ស្លាប់សេកចឹងខ្ញុំអញ្ចឹងហ្នឹងគេហៅស្លាប់សេកចឹងហ្នឹងមែនទេហ្នឹងហើយចាំហ្នឹងបបសាទុខ្ញុំចាំហើយទីឆិនក៏បានណាបាទអឺដល់ណាមិញខ្ញុំកូនឃើញកូនឃើញគេបដើឪម៉ែទៅហើយឪមើលទៅឃើញកូនហើយឥឡូវញាតិញោមសម្រាប់ចិត្តធ្វើម៉េចឥឡូវកូននឹងហាត់វិជាការអីអីប៉ុន្តែគេក៏ទៅហ៊ានច្រើនដែរឥឡូវញាតិញោមសម្រាប់ចិត្តថាម៉េចបើគេបដើឪម៉ែយកទៅសម្លាប់ហើយយើងនៅឈរមើលក្នុងចំណោមប្រជាជនហ្នឹងឥឡូវសម្រាប់ចិត្តថាម៉េចញាតិញោមទៅជួយឬក៏នៅស្ងៀមមើលម៉ាណែសុំសួរម៉ាណែទៅជួយចូលជួយញោមលើកដៃមើលអូជួយម៉ាអ្នកនៅស្ងៀមមើលម៉ាអ្នកនៅស្ងៀមអេអ្នកចូលទៅជួយចង់ច្រើនជាងអ្នកនៅស្ងៀមនេះក្លាហានហ្មងណាអពុកស្រែកឃើញកូនមកអញ្ចឹងប្រហែលជាកូននឹងលោតមកតាលោតមកតាលោតមកមិនញ៉ែទៅលោតមកងាប់ទាំងអស់ហើយអញ្ចឹងអពុកនឹងស្រែកហ្មងស្រែកធ្វើដូចលប់សតិលើកើអញ្ចឹងណាតាកូនអើយកូនកុំមើលក្នុងការជិតត្រូវមើលក្នុងការឆ្ងាយពីទាំងឡាយមិនរងាប់ដោយការចងពីទេអញ្ចឹងទៅជាសរសេរអញ្ចឹងទៅណាកូនឮថាកុំឲ្យមើលក្នុងការជិតត្រូវមើលក្នុងការឆ្ងាយពីទាំងឡាយមិនរងាប់ដោយការចងពី message របស់ឪពុកនឹងចង់បានន័យថាម៉េចញោមចង់បានន័យថាម៉េចចង់ឲ្យចេញមកហ៎អត់ទេគាត់ទ្រាំទឹកភ្នែកហូររហាមឃើញយាយគេយកឪពុកយកទៅសម្លាប់ចោលតាមមើលគេកន្លែងគេកប់នៅទាំងណាអីចប់សពគ្រប់អស់យកស្រែឲ្យពួកអាអ្នកកប់ហ្នឹងផឹកឲ្យស្រវឹងគាត់ឪពុកម្ដាយយកទៅបូជាតាំងពីនឹងមកតាំងចិត្តដើម្បីអីញាតិញោមដើម្បីអីសងសឹកណា20ឆ្នាំសងសឹកក៏មិនទាន់ហួសពេលដែរណាដល់ពេលហើយប្រឹងរៀនហើយប្រឹងរកវិធីសាស្ត្រធ្វើម៉េចឲ្យចូលគៀកស្ដេចនឹងដើម្បីអីញាតិញោមដើម្បីអីសងសឹកតាំងពីនៅជានាយយាមសេះនាយយាមតម្រៃចូលទៅធ្វើចុងភៅនៅក្នុងវាំងរហូតខ្លាយទៅជាលេខាផ្ទាល់របស់ព្រះរាជាណាដល់ពេលមែនទេញាតិញោមណាប៉ុន្តែនឹកឃើញនៅជាមួយព្រះរាជានោះផ្គប់ចិត្តត្រូវ 100% ព្រះរាជានោះទុកចិត្តមែនតែនប៉ុន្តែនៅក្នុងវាំងអត់ហ៊ានសម្លាប់ព្រះរាជាដោយសារខ្លាចអីញាតិញោមខ្លាចអីសម្លាប់ទៅរួចខ្លួនអត់សម្លាប់ទៅអត់រួចទេអញ្ចឹងចាំរកប្រឡោះណាអញសម្លាប់ហើយរួចខ្លួនទៀតពេលមួយព្រះរាជានាំគ្នាទៅពពាតព្រៃពពាតព្រះរាជារត់លឿនជាងគេទាំងអស់ដាច់មិនសល់តែទីឃាវុកុមារបរោះហ្នឹងជាមួយនឹងស្ដាច់អូយហត់ណាមើលទីឃាវុកុមារមានអីសោយអត់ទីឃាវុកុមារទាញយកបាយមកថ្វាយស្ដាច់ទៅខ្លួនឯងក៏ហូបក្រោយដល់ពេលសោយបាយហើយមិនអីញាតិញោមសោយបាយហើយ
ngồi rồi ngọ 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 nấy tôm nó lớn phơi được bắp rì được bắp mình phải gì phơi được bắp đi kêu bộ cơm mà nằng đọc về ta nè anh rung chạm về này dù hơi kết mỏng thả đắt nấy chừng rải na sầm lấp ừ sầm lấp mai anh tình đám nè cô anh à lỡ đọc về để anh thở son sắc đỗ của vật qua đảo xếp ban lư đôi chi sầm lên rồi bắp bì ná nhóm sầm lên bắp bì ná đôi ở bột nắng cô nơi cô cũng cực khăn nông ca clay ở cực khăn nông ca về bia tương lai mình rồi ngọc để ca chôn bia tê mơ tớ đuôi ơ anh ở trong ơi ấy ở trong ơi ấy ở trong ơi sầm lạp tê kra mà quỳnh ê ớt đi sao anh nhạc khó nè sầm lạp ơ mai anh đổ kra mà tiết lư sầm lê anh tiết á comment sầm lên ơi mai ấy mà prap tới tạm bớt tới chỉ cài cái nhóm rồi lực làng vinh chồng đó lược thì bấy đại từ vĩnh mà chứ đại từ vĩnh cái đó đại cho anh trong sầm lạp anh ngược lại chân tư ti khi vụ của má prap tháp bỏ ống tùm cúng trong sầm lạp bỏ ống hí mấy trong sầm lạp dương chẳng như không chui này thằng ấy bỏ ống ắt đắng ấy á tùm cúng nắng chia côn rồi bắp bì chia muốn đó hơi tùm cùm nó màu nó đầm bay son sặc vỏ nghe hơi cho mấy con mình sầm lạp dương máu chóng tha vỏ ong tùm cùm mình sầm lạp vỏ ong mẹ đời xa khai vỏ ong thế còn ta tùm cùm mình sầm lạp vỏ ong đời xa ấy nhìn nhung đời xa ấy bằng đám rồi bò bà bay đa rồi bò tùm cùm ô chăng nó ý này ấy là ổn nó hay bà bay đa rồi bò này ấy nó lỏ tiết nó dương sầm lạp bên nâng hai nơi bắt đam côn mình ao song sắc mùi dương tiết nó bán tao lọp tên là cô bình và chung cái nạ rộn trầy nhôm xua tầng ọc này nẹ tầng ọc này bà sân bà đạch muôn miên côn nơi xoal mùi thật nẹ tầng ọc này thở thơ mạch cắp ông chèm mùi mùi màu khóa chất đạch đó hỏi bán bà đây chia bà dân tì khi vụ của má thân đi hai tì khi vụ của má chia bốt rồi bóp rì chia môn kê miên ở các sầm lạp dưỡng đầm bay son sắc vần tái kê ban crop cầm hăng nâng bán hai ai lược lên tôi hỏi dưỡng bàn hai bà rì chia nâng lô kết thạc côn nó thô rồi bó tì khi vụ của má nó thông thế nhá à lỡ dưỡng sốc chất bà cua riêng áo ấy đã riêng áo ấy hai riêng bà rì chia nâng miên côn của mồm muối còn lứa côn của mồm ao tờ nè hai mình thăm đặt bà nâng đạch nâng đạ riêng hai bà cua bà tê thằng pi bà tê đa muối hai bà tê nâng mùi nè vì hành vinh nha bà sà má xăm bút lưu rương tì khi vụ của má này láng bà rà rốt chùm bù bì khổ sóng á đại lục luộc kia nó còn ông vuột nè thằng này kia sầm lấp kia nơi tập kia chơi ăn ao dùng dùng loại kia ba nơi châu pì ăn bay ăn đâu thôi mà cầm nó nghe còn là lược lên cái kia mà đang bệnh ban kia sầm lấp kia mấy cái ăn ao này ban chẳng nghe nhiều đó anh đang mà chuột đường nè chẳng nghe thả dương miền khăn tây miền ăn thôn miền ăn chia sải nó bận nhốt đang tu ăn ti khi vụ của mà đang pì nài nhìn nhiều đằng ấy pì nài cái đằng ấy bệ sa ma sam put dương bần cảm nong lục cao chia ti khi vụ của má nhẽ nhôm ấy chăm từng ao khi mới ăn khải lô chăm vô bịa nâng mà mặt ti khi vụ của má thả mới mà đong tiết ti khi vụ của má chăm rương nâng bàn át nhôm chăm rương nâng bàn đấy bàn chọc tay bần này ấy vàng à nhận nhôm chơi miên sầm nu ấy chơi su tam mà chia sải bên là mình chơi ấy tầng ót thế đặt sải tam bên nhà smart đây bọc hương vô bài cặp chạy em chơi đấy nó nhôm này nhôm miên đấy mẹ ơi nó nhôm chơi nó micro nó nghe đại tình
ហ្នឹងហើយខ្លីខ្លីចាប់បានច្រើនហ្នឹងហើយណាសំនួរសំនួរសំនួរខ្លីទៅជាងចាប់បានសំនួរច្រើនណាញោមណាលឺហើយលឺហើយរហងបានតាមពុទ្ធឯជាប្រាប់ផងឲ្យជាអាចារ្យប្រោះតែគិតនឹងទេវតាមនុស្សទុំនឹងប្រងជាតេជាអកសានិពុទ្ធិពុទ្ធិនឹងប្រោះនេះបាននិមន្តតែនឹងអង្គជាប្រសង្ឃនៅទីនេះតែកំពុងតែពុទ្ធិនៃជាបាទអង្គជាជាកណ្ដាលនៃនិមន្តនោះថ្មីណាគឺកាលណាទៅវាសំលូសុខតែសង្ឃតែបានសម្លេងបងខាងណាមានចេះថានឹងបងប្អូនជួយមកដល់នៅទីគ្រប់អាទាំងអស់នេះបាទគឺយើងនិយាយខំវិញស៊ីសិនមកបន្តបងបាទបាទបាយតែសំនួរបងក្នុងអ្នកពូនឹងតាមចំណៃនោះថាដល់ប្រភេទទៅណាប្រភេទគេគ្រប់គ្រប់យ៉ាងណាប៉ុន្តែកាលណាស្នាទៅតាមរឿងរ៉ាវហេតុប្រណើរតាម Facebook វិញតាមទូរទស្សន៍តាមជាពលរដ្ឋផ្សេងទេជាមានបញ្ហាជាល្អទៀតអញ្ចឹងមកដល់មុខសូមថាមានចំនួនថាបើមានបញ្ហាហ្នឹងក្នុងអ្នកបុគ្គលសាសនាមានប្រមាណប្រភេទទេបងហ่าបាទបាទហើយជាអ្វីមួយអ្វីមួយហ្នឹងបាទបាទសូមកាលណាសូមអរគុណទៀតអឺណាណាណាអរគុណអឺសាធុហើយឯងខ្ញុំសួរពីរឿងលោកវិញម្ដងអឺបើលេងចេះចាស់ចេះចាស់ដោយសង្ខេបចាស់ណាញោមណាអឺញោមមានកូនប្រមាណនៅស្រុកនេះញោមកូនប្រមាណកូន2 2ឯ3ភាគច្រើន2ហើយញាតញោមដឹងថាកូន2ហ្នឹងល្អអត់ញោមអត់ដឹងទេនឹងតែ2ផងមែនទេខ្ញុំហើយមិនដឹងថាមិនដឹងថាល្អមិនល្អផងមិនចឹងខ្ញុំណាហ្នឹងហើយចុះទ្រាំតាលោកក្នុងស្រុកខ្មែរ 50,000 អង្គហើយជួនកាលខ្លះស្មាត់ទោះនៅស្រុកយើងអាងកាច់អង្កោចអាជ្រូកជើង3អាឆ្កែជើង5អីគេយកទៅផ្ញើតាំងវត្តខ្ញុំណាហើយអាកូនគ្រឿងញៀនកែម្លើងបានយកទៅឲ្យលោកបដៅដល់តែលោកបដៅម្បានបន្ទោសលោកលោកឆាន់ដេកឆាន់ដេកហើយមនុស្សសត្វតាំងកាច់កោចអស់ប្រយោជន៍ឯងបានយកទៅចោលរង្វាន់ដល់លោកអ្នករងគ្រោះទៅណាញោមមើលហ្នឹងហើយប៉ុន្តែសួរថាមាននេះអ្នកមិនល្អមាននេះញោមមាននេះអូមានសាសនាណាក៏តែមានដែរញោមណាហ្នឹងហើយបានឥឡូវអាត្មាអញ្ចេះចុះមិនទៅដោះស្រាយអីផ្ទាល់ញោម1 2 3 4 5ទេមានដែរប៊ូលេងប៊ូអីប៊ូអីប៊ូអីប៊ូសំទ្របប៊ូអីប៊ូអីចឹងណាមានដែរបើគ្រាន់ថាអាត្មាសម្រួលអារម្មណ៍ញាតញោមថាអញ្ចេះថាអឺមានអ្នកធ្វើល្អនោះច្រើនបើមានអ្នកធ្វើខុសនោះខ្លះតិចតួចចឹងតែប៉ិនស្រុកយើងចូលចិត្តលើកអក្រក់ជាងល្អអាត្មាមិនកាន់ជើងទេណាមិនកាន់ជើងមនុស្សអក្រក់មនុស្សអក្រក់ក្រអែឧទាហរណ៍ថាប្រសងដែលប្រឹងប្រែងរៀនសូត្រជួយសង្គមជួយអីជួយអីមកកព្លូអត់ស្អាមាននរណាប្រកាសផ្សាយ like share comment អីទេអត់ទេបន្តឲ្យតែខុសមួយគឺថាផ្អើលមកនគរហ្មងបើអាត្មាការពារខ្លួនហើយហើយអាត្មានិយាយនឹងមិនមែនមានន័យថាការពារមនុស្សអក្រក់ទេមនុស្សអក្រក់ហើយញាតញោមមកប្រទេសអូស្ត្រាលីនេះល្អគ្រប់គ្នាទេអត់ទេវាណាតែមានមនុស្សខូចមនុស្សអក្រក់មនុស្សចូលចិត្តខ្ជិលលុយម្សងគេអីចឹងដែរអាចច្បាប់តាំងប៉ុណ្ណឹងហើយហ្នឹងណាញោមណាហ្នឹងហើយអញ្ចឹងសម្រួលចិត្តសម្រួលអារម្មណ៍ថាយើងគោរពចំពោះប្រសងដែលមានសេចក្តីល្អមានគុណធម៌ជានិមិត្តរូបរបស់ពុទ្ធសាសនាអញ្ចឹងណាញោមណាហ្នឹងហើយគោរពពុទ្ធសាសនាគោរពពុទ្ធគោរពធម៌គោរពប្រសងអញ្ចឹងទៅហើយបើអ្នកណាខុសអឺធម្មតាដូចកូនក្នុងផ្ទះយើងពី3អ្នកនៅតែមានអ្នកខុសខ្លះណាញាតញោមណាហ្នឹងហើយចូលរួមប៉ុណ្ណឹងចុះណាញោមណាហ្នឹងហើយអនុមោទនីអញ្ញោមណាញោមខ្ញុំឲ្យនេះញោម
មីក្រូមីក្រូនៅណាមិញបើបងបើកឲ្យគេតិចផងបើកឲ្យគេតិចផងខ្ញុំមិនបានទៅវត្តរស់មកឯងមិនបានសួរខ្លាចស្ដាយក្រោយពេលព្រឹកតបអារមីឆ្លោថាសាគេគេសួរយើងហេតុអីបានយើងគោរពព្រះពុទ្ធជឿព្រះពុទ្ធព្រោះអីគេជឿនឹងក៏ណាព្រះគឺថាមានក៏ហើយគេថាព្រះពុទ្ធគឺថាជាមនុស្សធម្មតាដែលបានប្រាស់ដឹងមិនមែនជាក៏ទេអីបានយើងទៅគោរពជឿមនុស្សធម្មតាគឺគាត់ហើយម្យ៉ាងទៀតគេថាសាសនាគេទីទីមានសាលាដើម្បីបង្ហាត់បង្រៀនកូនសិស្សអំពីទូចិត្តហើយព្រះពុទ្ធក៏មានចំណេះដឹងយល់ថាអានឹងធ្វើឲ្យសាសនាព្រះពុទ្ធអំថយមិនខ្លាំងដូចគេទេហើយម្យ៉ាងទៀតមិនបានគេហាមព្រះពុទ្ធទុំឲ្យមានប្រពន្ធមានស្រីអីចឹងហើយកាលាព្រោះអីសាគេផ្សេងដូចគេព្រីសគេអាចមានប្រពន្ធរស់នៅជាធម្មតាប្រែប្រពន្ធបានលើហើយទៅបណ្ដាលបង្ខិតបរិយាប្រជាជនបានតាមសាសនាហើយកាលាភ័យខ្លាចព្រះពុទ្ធសិនជាប្រុសរបស់ធ្វើជាព្រះពុទ្ធដាក់ពូអូវីវយញោមអើយញោមភ័យដល់ស្នាក់ហ្នឹងគុណចាស់យើងទៅណាមកណីយើងនេះអើចេះចេះអើសំណួរហ្នឹងល្អអឺនិយាយពីរឿងសាសនាគេគេមាន God គេគោរព God អីចឹងទៅហើយពុទ្ធសាសនាអឺគោរពពុទ្ធចឹងហ្នឹងណាមែនណាហើយពុទ្ធជាមនុស្សសាមញ្ញតាអឺពីមុនព្រះត្រាស់ដឹងមនុស្សម្នាហ្នឹងគេជឿលើ God ចឹងចេះជាអ្នកបង្កើតភពផែនដីបង្កើតយើងគ្រប់គ្នាអីចឹងមិនចឹងណាប៉ុន្តែពេលពុទ្ធត្រាស់ដឹងពុទ្ធពុទ្ធដូខាន់សັບហ្នឹងថាឥឡូវបើ to be realistic តែជាក់ស្ដែងមើលពីណាអ្នកបង្កើតយើងពីណាគេម៉ែឪចឹងបានពុទ្ធលោកហៅម៉ែឪថាជាព្រះវិញជា God របស់កូនប្រុសស្រីវិញអាហ្នឹង idea របស់ពុទ្ធ practical ហ្មងrealistic ហ្មងដូ concept ថាព្រះព្រំនៅលើមេឃបង្កើតយើងទៅជាម៉ែឪអ្នកបងបង្កើតហើយឲ្យ title អពុកម្ដាយជា God របស់កូនប្រុសស្រីអាហ្នឹងមួយអញ្ចឹងណាមួយទៀតអសួរថាពេលយើងមានទុក្ខយើងអាចទៅពឹង God ដើម្បីជួយរំដោះទុក្ខយើងបានណាអេមានអ្នកខ្លះគេអូយអីអីចឹងមកចឹងវាស្ងប់ចិត្តឯណាខ្ញុំមែនណាប៉ិនសួរថាអាចដោះសេចក្តីទុកបានណែអាហ្នឹងគេជឿថាដោះបានមិនចឹងប៉ិនតែយើងឥឡូវសួរមើលដែលឃើញព្រះនឹងនៅណាអត់ដែលអត់ដែលផងប៉ិនណា message បោះថានិយាយសាមី message បោះអឺព្រះគេក៏ល្អដែរណានៅក្នុង Bible ថ្មាធ្លាប់អានធ្លាប់មើលធ្លាប់អីអីអីដឹងថាអូគេឲ្យ love គេឲ្យ care love your neighbor អីអីអញ្ចឹងទៅអាហ្នឹងល្អតើមេត្តានៅក្នុងពុទ្ធសាសនាមែនទេញាតិញោមណោះហ្នឹងឯងចិត្តស្រឡាញ់ចិត្តអនុគ្រោះបើនិយាយពីរឿងក្នុង Christian charity គេធ្វើខ្លាំងជាងយើងផងមិនដឹងគេជួយប្រទេសអ្នកក្រអ្នកមានអ្នកអីគេ donate អីអញ្ចឹងមែនទេញោមណោះហ្នឹងហើយហើយជួនកាលគេជួយត្រូវទឹះដៅជាងយើងទៀតឈឺគេដឹកយកលុយឲ្យទៅឈឺជំងឺអេតជំងឺខុនចាញ់ជំងឺអីបើ education ទៅសាលាគេទៅសាលាអញ្ចឹងហ្មងញោមសេដាគាត់មានអង្គការជួយក្មេងខាងសាលាអញ្ចឹងទៅប៉ិនថាត្រឡប់មកយ៉ាងជ្រៅជាងនឹងទៀតថាការអប់រំ basic education ប្រហែលគ្នាទេ
ប៉ុន្តែចូលទៅក្នុងជ្រៅតាមផ្លូវចិត្តដើម្បីរំដោះសេចក្តីទុក្ខតាមថ្មស្វែងយល់ពពុទ្ធលោកមានបច្ចេកទេសដើម្បីជួយរំដោះទុក្ខមនុស្សបានច្រើនជាងអ្នកផ្សេងអាហ្នឹងមកពីយើងកាន់ប្រពន្ធយើងថាអញ្ចឹងណាប៉ុន្តែថ្មឧទាហរណ៍ថាពពុទ្ធលោកថាដើម្បីគាស់រំលើងសេចក្តីទុក្ខក្នុងជីវិតរបស់យើងឥឡូវសួរញាតិញោមទាំងអស់មានទុក្ខអត់រាល់ថ្ងៃមានអត់មានច្រើនឯងមានតិចមានច្រើនមានតិចតាមមនុស្សតាមពេលវេលាអាលោកខ្លាំងទៅក៏ខ្លាំងចឹងទៅប៉ុន្តែដើម្បីកាត់បន្ថយសេចក្តីទុក្ខហ្នឹងពពុទ្ធលោកប្រាប់តាមូលហេតុនៃសេចក្តីទុក្ខហ្នឹងស្អីគេថាអាវិមវាមអាខឹងអាមួម៉ៅអាក្តៅក្រហាយអាច្នែនអាស្អប់អាគុំអាគួនអាជាប់ជំពាក់ហួងហែងច្រើនហ្នឹងជារឹសគល់នៃសេចក្តីទុក្ខហើយបើចង់បានសុខត្រូវអីញាតិញោមត្រូវអីតែដកអាហ្នឹងមកដកអាខឹងដកអាច្នែនដកអាស្អប់ដកអាគុំដកអាហួងហែងច្រើនហ្នឹងមកដកទៅអឺរៀនទទួលស្គាល់ការពិតនៃជីវិតមានបញ្ញាភ្លឺស្វាងញញឹមទទួលរឿងរ៉ាវដែលកើតឡើងក្នុងជីវិតហ្នឹងគ្មានណាជៀសរួចទេដល់រឹងប៉ឹងអញ្ចឹងទៅយើងវាសប្បាយដល់បានទទួលធម៌ក្នុងខ្លួនទៅយើងមិនទេញាតិញោមយើងមិនទៅសប្បាយហ៎សប្បាយចិត្តទៅហើយអត់សួរថាព្រះពុទ្ធមានបានមកជួយយើងដើម្បីដកសេចក្តីទុក្ខនឹងឯងព្រះពុទ្ធមានមកជួយឯងអត់ទេម្នាក់ណាអ្នកជួយខ្លួនឯងដែលដកឫសគល់នៃសេចក្តីទុក្ខនឹងឥឡូវយើង to be realistic ដើម្បីឲ្យជាក់ស្ដែងនិយមដល់ពេលខឹងអ្នកណាអ្នកពិបាកមួម៉ៅពីណាអ្នកពិបាកខ្លួនឯងចុះដើម្បីឲ្យបាត់មួម៉ៅនឹងយើងធ្វើម៉េចទៅជប់ខឹងហើយឡើងហើយបើខឹងមិនជប់វិញមួយថាឲ្យឈប់ខឹងទៅយល់ថាបើខឹងមិនឈប់វិញមិនវិញដល់ពេលខឹងមិនឈប់វាល្មិចវិញញោមវាល្មិចវិញអានអានឹកគ្មានព្រះអិនព្រះអង្គណាមកជួយព្រះពុទ្ធណាមកជួយយើងបានណាញោមណោះអញ្ចឹងពាក្យថាពុទ្ធាំងសរណង្គឆាមិយកពុទ្ធជាទីពឹងទីរលឹកមិនមែនទៅអុចបន់ព្រះអង្គអើយត្រូវឆ្នោតមកលេងមកអានឹងខុសហើយណាអូយព្រះអង្គអើយឲ្យសុំឲ្យគ្រួសារខ្ញុំសុខសប្បាយកូនចៅទាំងអស់រស់ស៊ីមានអានឹងខុសហើយសួរតើបើនៅក្នុងនៅប្រទេសជប៉ុនគេមានរឿងមួយគេថាព្រះធ្វើពីថ្មហ្នឹងមិនដែលចេះញញឹមទេមែនទេញោមណាប៉ិនណាអ្នកណាមកអុចធូបហើយសុំណាបងអើយធ្វើម៉េចឲ្យកណារស៊ីមានបានចាក់ឆ្នោតត្រូវពពុតលោកឲ្យញឹមលោកថាញោមមើលអាថ្មមានតែបាបមួយដើរសុំគេរាល់ថ្ងៃដែរហ្នឹងអត់អីផងហ្នឹងហើយមកសុំឲ្យធ្វើអ្នកមានមិនបានយល់ទេយំយល់ទេយល់ទេចឹងតែព្រះអង្គបន្សល់ទុកអត់មានបន្សល់ទុកអូឈឺទៅញោមមានហើយអត់ទេអត់ទេពពុតប្រាប់ថានេះផ្លូវនៃសេចក្តីសុខនេះផ្លូវនៃសេចក្តីទុកញោមចង់បានមួយណារើសយកខ្លួនឯងទៅចឹងបានហើយណាប៉ណ្ណឹងចាស់ចាំមានពេលចាំចែកថាវាអនុមោទនីអូយើងចប់ម៉ោងប៉ុន្មានញោមយើងត្រូវចប់ម៉ោងប៉ុន្មានញោមម៉ោង5ហ៎អូ5អូខេចឹងសល់10នាទីទៀតចឹងញោមជើញញោមបារាផ្សាយក្រុមបាទញោមចង់មានសំភួរមួយសួរថាចូលកូនចៅដែលម្ដាយឪពុកបង្កើតមកដល់តាំងពីតូចមកដល់ធំដឹងដៃហើយម្ដាយធ្វើបានមន្តែធ្វើបងឲ្យឪពុកម្ដាយអញ្ចឹងហើយតើមានបងហើយនឹងបាបយ៉ាងម៉េចដែរហើយឯងកូននឹងយើងអ្នកចាំណាហើយអត់ដែរម្ដាយអ្នកចាំមែនយូរមិនថាម្ដាយទូទៅចាចៅនឹងមន្តែបានធ្វើបងឲ្យឪពុកម្ដាយអញ្ចឹងប៉ិនបានចាំគាត់វិញអត់បានអូធ្វើបងស្អីអូគាត់មួយឲ្យធំដុំមានភៀវភៀវគេដឹងលឿនអូតើមានបាបឬក៏អត់អូណាហើយញោមក៏ឆ្លើយណោះឥឡូវណាហើយអនុមោទនីចេះញោមសួរនឹងសំណួរនឹងល្អណាស់អាត្មាចង់ជម្រាបជូនញាតិញោមទាំងអស់គ្នាទាំងបងប្អូននៅនេះទាំងបងប្អូនអ្នកលើមើលក្នុង Facebook ហ្នឹង
អ្នកខ្លះប្រមូលលុយបងប្អូនធ្វើបុណ្យចម្រើនបជន់ជូនម្ដាយអស់លុយ 5,000 ដុល្លារហើយភ្ញៀវ 1,000 អ្នកលោក4567អង្គអូខ្ញុំធ្វើបុណ្យធំណាស់ជូនម៉ែខ្ញុំអស់ 5,000 អស់ 10,000 ប៉ុន្តែរាល់ថ្ងៃមិនដែលខ្ចីមក 10,000 ម៉ែទេអបាយទឹកមិនក៏អញមិនដឹងអត្យាសម្បែងមិនក៏អញមិនដឹងលុយចាយមិនក៏អញមិនដឹងអញចាំទៅធ្វើបុណ្យធំមួយរួចខ្លួនបណ្ដោយរួចទេខ្ញុំរួចទេអត់ទេអញ្ចឹងបានអាត្មាថារឿងធ្វើបុណ្យជាពិធីកម្មមានលុយធ្វើចោះមានលុយធ្វើចោះអត់ហាមក៏អត់ខ្វាត់ទេប៉ុន្តែសំខាន់វាមិនមែនទៅធ្វើបុណ្យតែថ្ងៃបុណ្យហ្នឹងឯណាបុណ្យត្រូវមិនញាតិញោមត្រូវមិនអារាល់ថ្ងៃណែមានបានទំនប់បំរុងគាត់ឬអត់ឬក៏គ្រាន់តែទៅធ្វើដើម្បីបង្អួតបង្អរថ្វាយអង្គមអោយបីដងពោតពោតហ្នឹងហើយបាយញុកមាត់អញ្ជើញផងឯងបុណ្យរវល់ចង់ងាប់ម៉ែហ្នឹងមែនទេញោមណាហើយធ្វើពិធីឲ្យចឹងតែអាត្មាមិនហាមគាត់ទេធ្វើពិធីចុះប៉ុន្តែសំខាន់ណារាល់ថ្ងៃណែញោមអាត្មាឃើញករណីជាក់ស្ដែងម៉ែមានកូន4 5នាក់ដល់ពេលម៉ែឈឺដឹកទៅពេទ្យហើយស្រុកខ្មែរយើងវាមានអ៊ីនស៊ូរិនណែណាដូចស្រុកនេះគេមើលញាតិញោមដល់ពេលពិនិត្យទៅពេទ្យទារលុយ300ដុល្លារដើម្បីវះម៉ែដល់ពេលចេញលុយចាប់ដើមហែងចេញទៅអានេះចេញទៅអានោះចេញទៅអានោះចូលបន្ទប់ទឹកបាត់ទៅដល់ម៉ោងចេញលុយដល់ពេលទារលុយអានោះកិច្ចទៅណែអានោះកិច្ចទៅណោះអត់យកលុយអត់មានលុយវះម្ដាយដឹកខ្មោចម៉ែទៅវិញទៅយកមើល300ដុល្លារជីវិតម៉ែអញ្ចឹងបានខ្មែរយើងមានពាក្យមួយថាម៉េចញាតិញោមម៉ែចិញ្ចឹមកូន10រស់ប៉ុន្តែម៉េចអើកូន10ចិញ្ចឹមម៉ែមួយមិនរស់អញ្ចឹងបានថ្មថាពិធីកម្មជានិមិត្តរូបខាងក្រៅថាយើងបានធ្វើការដឹងគុណប៉ុន្តែរឿងបុណ្យមែនតែនមែនតឡងៃនងឯងយល់បានទេអញ្ចឹងបើថាយើងគ្មានលទ្ធភាពធ្វើបុណ្យធំនឹងទេទុកអាលុយនឹងចិញ្ចឹមគាត់ទៅកុំទៀមទាអូអញត្រូវតែធ្វើបុណ្យធំអីប៉ុន្តែបើមានលុយច្រើនក៏ធ្វើក៏ធ្វើទៅណាអត់ខ្វាត់ទេប៉ុណ្ណឹងបានទេអានអនុមោទនាមកសំនួរទៀតចាប់ហើយញាតិញោមអរញោមញោមអញ្ជើញហើយចាំមន្តព្រះអង្គគ្រូមានភារតិកាញោមញោមញោមនៅខាងក្រោយញោមខាងក្រោយនេះញោមញោមងើបមិញលើកដៃមិញមីក្រូនៅណាជួយជួយតាមដែលសិតាដែលជូនគុណមកគាត់ស្រីទៅថាតើណាបានបាយហូតហ្នឹងហើយគាត់ថាអាចមក5:30នាទីអាត្មាស្មានតែសួរអីមិញបងឯងវាងឯងបងអញ្ចឹងចាំងចាឲ្យញោមសួរចាញោមសួរសិនអូខ្ញុំគិតថាសូមផងគឺថាដំណើររឿងការព្រះពុទ្ធសាសនាកើតជាគ្រូចដល់ស្ដាំម្ដងទៀតជួបមុខហើយអូចាបចាបហ្នឹងហើយការព្រះពុទ្ធសាសនាកើតជាចាអូចាំចាំចាំហ្នឹងហើយហ្នឹងហើយហ្នឹងហើយចឹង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 អត់អីចឹងចឹងចឹងផ្លែរឿងហ្នឹងដោយសង្ខេបចាស់ធ្លាប់ញោមធ្លាប់បានស្ដាប់នៅក្នុង Facebookអឺញោមញោមស្រីគាត់សួរមួយហ៎អឺហិចហិចមីក្រូឲ្យគាត់សិនណាចឹងហិចមីក្រូណាមីក្រូនៅណាមិញនេះទីកណ្ដាលហ្នឹងអូមីក្រូយកឲ្យញោមយកឲ្យញោមហ្នឹងហើយហិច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 លឿនជាងអូកណ្ដាលកណ្ដាលត្រូវហើយណាណាណាញោមអញ្ជើញញោមអញ្ជើញសូមប្រាក់ថ្វាយបង្គំដល់ព្រះចារតិកាសូមប្រាក់ថ្វាយបង្គំដល់ព្រះថេរអថេរាសូមប្រាក់ថ្វាយបង្គំដល់ព្រះនៃគុណគុណសភាគុណសភាហើយសូមជម្រាបសួរលោកពូអ្នកនេះល្អអង្គបងកូនក្មួយទាំងអស់មិញនេះយើងបានលើកអត្តន័យដែលមានពាក្យម៉ែនៅក្នុងគឺគុណម្ដាយគឺជាព្រះក្នុងនាមខ្ញុំកណ្ដាលជាមេដាមនុស្សដែរខ្ញុំកណាតែទៅលើពាក្យអសរុះមួយដែលចាស់ចាស់យើងតែងតែប្រើពាក្យនេះខ្ញុំកណាមិនអាចនិយាយបានទេប៉ុន្តែព្រះខ្ញុំលើកមកគួរដឹងទៅអស់អ្នក
្លាប់ប្រើពាក្យហ្នឹងគឺផែជាយល់ហើយគឺមានពាក្យម៉ែនៅក្នុងដែរហើយពាក្យទី1នេះចាប់តាមពាក្យអសរចគឺខ្ញុំកាលណាសូមប្រើថាតៃយូរណាស់មកឲ្យគាត់ឥឡូវបានឱកាសនេះដែលទៅព្រះអង្គបានមានសំដីការថាម៉ែជាព្រះឥឡូវខ្ញុំកាលណាសូមសួរទៅទាំងអស់គ្នាវិញថាតើអ្នកដែលប្រើពាក្យនោះដែរវិញណែដែរចូលអត្តន័យនឹងមកវិភាគមកសិក្សាទេតើអត្តន័យនឹងមានន័យថាម៉េចតែយើងប្រមាថដល់ម្ដាយរបស់យើងនៅពេលខឹងយើងជេរម៉ែគេនៅពេលដែលយើងរីករាយនៅពេលដែលយើងភ្លាត់មាត់ក៏យើងយកពាក្យនោះមកប្រើប្រាស់ដែរគឺជាពាក្យមួយដ៏អសរោះមែនតើហើយពាក្យនោះខ្ញុំកាលណាពេលញែកទៅដូចជាជំងឺអសន្នរោគមួយចឹងដូចជាជំងឺរបេងមួយចឹងវាឆ្លងដល់កូនវាឆ្លងដល់ចៅវាហៀរទៅដល់សាលាទៀតជួនកាលគ្រូនិយុត្តសាលាឯងគ្រូសួរថាពាក្យនោះមានអត្ថន័យថាម៉េចអ្នកបកប្រែនោះក៏ខ្ញុំនឹងប្រមាថបកបកបកយ៉ាងផ្សេងទៀតបកប្រែអរអត្ថន័យទៀតចាំខ្ញុំកាលណាសូមអាចគុណជួយដាស់រំលឹកស្មារតីពួកគាត់សូមឲ្យគាត់យល់នូវអត្ថន័យនឹងឲ្យសូមគាត់ឲ្យគាត់បញ្ឈប់ប្រើប្រាស់នូវពាក្យដែលអសុរោះបាទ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 ណាស់ហើយអនុមោទនីបាទណងឲ្យញោមញោមញោមដឹងពាក្យហ្នឹងហើយណោះអ្នកខ្លះភ្លាត់មាត់អ្នកខ្លះអីចឹងទៅក៏មានប៉ណ្ណឹងវានៅលើទម្លាប់ផងឯងញោមឯងហើយនឹងមួយទៀតកូនក្មេងហ្នឹងវារៀនពីមនុស្សធំហ្នឹងណាញោមណាណាហើយសំខាន់ណាកូនរងទទួលឥទ្ធិពលពីម៉ែឪហ្នឹងខ្លាំងមែនតែនបើម៉ែឪមានជំងឺផ្លូវចិត្តមួម៉ៅ stress ពិបាកឆ្លោះប្រកែកទាស់តេងជាមួយឪពុករាល់ថ្ងៃ 70% កូនហ្នឹងនឹងឆ្លងជំងឺហ្នឹងពីពុកម៉ែហើយដែលម៉ែឪ stress ជេរប្រចោគ្នារាល់ថ្ងៃហ្នឹងញោមណាអញ្ចឹងបានញាតិញោមប្រយ័ត្នប្រយែងពាក្យសម្ដីហ្នឹងវា copy លឿនណាស់អាយក៏យើងត្រូវមានស្មារតីអារឿងជាឥឡូវហ្នឹងវាជារឿងគួរឲ្យអនិច្ចាមួយដែលរងថ្ងៃគេជេរគ្នាស្រួលណាញោមអូអាត្មាហ្នឹងជ្រើសរើសសុំមិនជេរតបវិញទេអញ្ចឹងណាអឺហើយបើនិយាយអីក៏ផុសក្នុង Facebook អីក៏ក្នុងន័យថាតើធ្វើតើពាក្យពេចសម្ដីរបស់យើងនឹងយើងបានជួយអីខ្លះដល់អ្នកដទៃទេសួរខ្លួនឯងសិនឬក៏ផុសតារូបខ្ជូតខ្ជូត selfie ចាំឡើងចុះឡើងចាំបានតែចំនួន like ចំនួន share ហ្នឹងឯងបើលើថ្មនេះប៉ុណ្ណឹងចាស់ថាយើងមានទម្លាប់កែទម្លាប់នឹងមានស្មារតីរឿយរឿយអញ្ចឹងទៅសំណុំពោមិនមែនត្រឹមតែពាក្យនឹងមួយទេណាញាតិញោមឥឡូវហ្នឹងមានពាក្យច្រើនណាស់គេអាប់ដេតពាក្យជេរនឹងសាហាវណាស់ឥឡូវហ្នឹងបាទអូបាបបាបណូបាបតែយើងជេរគេគេជេរវិញហ្នឹងឯងបើគេទ្រាំបានទៅក៏ធូរអញ្ចឹងទៅអឺឥឡូវហ្នឹងមួយឥឡូវឆ្លើយសំណួរជាមួយនឹងលោកតាអាចារ្យអរិលចេះអាត្មាដោយសារលោកតាអាចារ្យសួរឲ្យអាត្មាលើករឿងនឹងខ្លីចឹងណាញាតិញោមណាអឺសัตว์ព្រះពុទ្ធសัตว์លោកកើតជាចាបមេវងអឺហើយលោកប្រាប់ទាំងអស់គ្នាអឺមានពួកព្រានព្រៃមកដាក់លុបវិញញាតិញោមស្គាល់លុបវិញញាតិញោមស្គាល់អាចដូចបងសណាញ់ចឹងណាពីលើតែបើគេដាក់លុបយើងចឹងទាំងអស់គ្នាត្រូវប្រឹងស្ទះស្លាប់ទាំងអស់គ្នាគឺថាអាណានៅតាក៏ដោយគឺផប្រងទៅយើងត្រូវយកលុបនឹងដើម្បីយកទៅបោះចោលតាហើយយើងរស់រៀនមានជីវិតទាំងអស់គ្នាបើយើងមិនព្រមគ្នាអញ្ចឹងមិនព្រមស្ទះស្លាប់ទាំងអស់គ្នាយើងងាប់ហើយបានទាំងអស់គ្នានោះពេលគេបោះលុបមកពុបយកលុបនឹងទៅបោះចោលទៅដល់ពេលមួយចាបមួយវាទៅស៊ីកាឌីស៊ីកាឌីស៊ីកាឌីវាជន់ជន់ជន់ចឹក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 លាអើជើងមកធ្លាក់មកជន់ក្បាលអាចារ្យខាងក្រោមយើអញមើងញាញអញថាទេបងអើយខ្ញុំលាអើជើងទេធ្លាក់មកហេគ្មានទេឯងចង់មើងញាញអញពីក្រុមនោះចាប់ផ្ដើមប្រជែងគ្នាណាញាតិញោមមកគេចាប់ផ្ដើមជែងគ្នាជែងចុះជែងឡើងទៅបែកគ្នាបែកគ្នាព្រះពោធិសត្វលោក
មើលឃើញអីស្ថានភាពនេះអត់ស្រួលទេលោកក៏ហៅបងប្អូនកូនចៅណែទាំងអស់គ្នាយើងបែកជា2អញ្ចឹងយើងអត់ស្រួលទេតែយើងនៅបែកទៀតបន្តិចទៀតគេដាក់លបមកយើងងាប់ទាំងអស់គ្នាលោកថាតោះនាំគ្នាទៅរកកន្លែងណាសុវត្ថិភាពដងឯក្រោយគេមកបោះលបវើទៅជាប់ទាំងអស់ជាប់ទាំងអស់ចាប់ផ្ដើមមកអញ្ចឹងខ្ញុំចាប់ផ្ដើមមកអញ្ចឹងចាប់ផ្ដើមហែងបើហែងខ្លាំងហែងមិនហើដែរហែងខ្លាំងហែងហើដែរដាក់ខ្លួនហែងខ្លាំងហែងហើដែរចុងក្រោយគេយកទៅលក់អស់លីងរឿងហ្នឹងចាប់តែប៉ុណ្ណេះឯងអេវ៉ាំងដល់ហើយខ្ញុំយកទៅគិតខ្លួនឯងញាតិញោមមានអីទៀតទេញាតិញោមមានទេអស់ហើយណាឥឡូវមកសំណួរទៀតចុងក្រោយបានណាណាញោមណាបាទពេលព្រោះត្រូវមានកម្មវិធីកាត់ខ្សែបូអីផងណាញោមណាហ្នឹងហើយបាទបាទជើញបាទអ្នកដតីទៀតដែលមកធ្វើបន់ហ្នឹងគឺមកសុំបន់បាទសុំបន់គេសុំធ្វើបន់អីចឹងទៅបើពេលបច្ច័យបានច្រើនអឺខ្លួនឯងអត់ចូលទេតើកន្លែងហ្នឹងបានបន់ទៅកន្លែងណាដែរវាគុណសុំច្បាស់សុំតែបន់បាទហ្នឹងហើយធ្វើមិនដើម្បីឲ្យបានបន់ឬដូចជាពីបន់ហ្នឹងគឺថាឡើងតែថ្ងៃហ្នឹងហើយចង់ឲ្យអង្គគ្រូមុនមានធរៈតិការបន់នឹងអីតិចទេគូមែននេះទេអឺឥឡូវចេះចេះដល់ដល់សង្ខេបទៅចាស់អឺបន់មានន័យថាសភាវៈដែលធ្វើឲ្យចិត្តនឹងបានស្អាតណាអឺនិយាយឲ្យរៀងស្រាលជាងនឹងមកកុំឲ្យបាក់ស្ដាប់ពេកពេលណាយើងសុបាយចិត្តយើងចង់ឲ្យគេបានសុខយើងមានបំណងចង់ឲ្យគេរួចផុតពីទុក្ខកង្វល់ឈឺជាឈឺចាប់អីចឹងហ្នឹងញោមណាហ្នឹងហើយអឺបងនោះច្រើនមុខហ្នឹងមិនមែនតើឲ្យលុយបានបន់ណែណាអឺមួយយើងឃើញគេពិបាកយើងឲ្យលុយគេទៅជួយសង្គ្រោះគេទៅដឹកគេទៅពេទ្យទៅអាហ្នឹងបានបន់អឺថ្មលើកដោយសង្ខេបមួយនិយាយពីកាលទៀនទៀនរបស់អ្នកប្រាជ្ញបណ្ឌិតនឹងមួយគិលានទៀនឲ្យពេលគេឈឺគេដែលអត់លັດតិភាពអត់មានអ្នកណាមើលអូអានោះបានបន់មិនបាច់ធ្វើរូងឯងបានបន់ធំហ្មងមិនបាច់ប្រកាស Facebook ក៏បានបន់ធំដែរអឺពេលគេអាត្មាឯងឯងសុំទោសនិយាយពីរឿងខ្លួនឯងព្រោះអាត្មាកាន់ផ្នែកប្រសងអាពាតនៅវត្តគុលតឹងនឹងមានឡានកាចាស់មួយនឹងដឹកលោកទៅពេទ្យទៅក្មេងវត្តដែលគ្នាអត់ស្គាល់នៅទៅមកថ្មីហើយចង់បោះនឹងអត់ហ៊ានប្រាប់គេឡើងហើមអញ្ចឹងទៅដឹកទៅពេទ្យទៅចេញលុយឲ្យអញ្ចឹងទៅឧទាហរណ៍អញ្ចឹងណានឹងគេហៅគិលានទានឲ្យពេលដែលគេឈឺទី2ទុភិកទានឲ្យពេលដែលគេកើតទុរភិកដោយដូចស្រុកខ្មែរយើងលិចទឹកដូចជប៉ុនគ្រោះអេទឹកលិចដែរតែប៉ុណ្ណេះហ្នឹងហើយអឺប្របាក់ប្របិនភ្លើងឆេះផ្ទះស្អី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 ចឹងទៅយើងឃើញចឹងយើងទៅជួយបដ ாய் ហ្នឹងហ៎អូហ្នឹងបានប៉ុនធំហ្មងហ្នឹងហើយពីព្រោះពេលគេកំពុងអីគេកំពុងអីគេកំពុងតែត្រូវការតិចតួចក៏សំខាន់ដែរមួយទៀតលោកហៅអាគន់តុកទៀនម្នាក់នឹងទៅមកដល់ថ្មីមីងមៀងដែរអាត្មានៅមកថ្មីអូសូលីមិនដឹងឯណាក្បាលណាកតុយអញ្ចឹងញាតិញោមបានយកហាំបឺហ្គឺមួយមកអូយអរគុណដែរញោមអើយវាមិនដឹងទៅទិញឯណាមកឯណីអីអញ្ចឹងទៅញោមពីរនាក់ណាញោមប្រុសញោមស្រីហើយញោមបានជួយទឹកទៅនេះទៅនោះអីអញ្ចឹងទៅអាហ្នឹងគេហៅអាគន់បកៈទៀនឲ្យ
អ្នកដែលថ្មីថ្មោមិនដឹងក្បាលមិនដឹងកទុយញាតញោមមកពីស្រុកខ្មែរមកជា refugee ណាមិនដឹងការងារនៅឯណាឯណីឯងនឹងចេះយើងមកមុនចឹងជួយចឹងតែណាយល់ទេចឹងយល់ទេអូអានឹងបានបុនហ្មងបានបុនច្រើនហ្មងហើយនឹងចឹងបានដាក់បុនហ្នឹងមិនមែននៅលើរោងទេណាបើមានលុយធ្វើរោងក៏ធ្វើទៅតាមគាត់ទេប៉ុន្តែបុនហ្នឹងនៅណាញោមបុនហ្នឹងនៅណាក្នុងចិត្តយើងណាតាគេមានទុកហើយអញទៅជួយគេឲ្យរួចផុតពីទុកមួយទៀតកមិកទៀនទៀនដល់អ្នកដែលរៀបចំចេញដំណើរទៅអូមិត្តភ័ក្ដិបងប្អូនមកលេងផ្ទះអើយកុំតាស់កុំខ្វល់កុំចាំខ្ញុំរៀបបាយរៀបទឹកជូនណាមកអីទេកុំខ្វល់ចិត្តរៀបតែវ៉ាន់អីវ៉ែអីចឹងទៅខ្ញុំធានាជូនទៅ airport ជូនទៅនេះទៅនោះអីចឹងទៅណាហើយហ្នឹងយើងសម្រួលដល់ការលំបាករបស់គេអាហ្នឹងក៏ជាទៀនរបស់សប្បុរសមួយដែរលោកហៅថាកមិកទៀនទៀនចំពោះអ្នកដែលរៀបចំចេញដំណើរទៅមួយទៀតលោកហៅថាទៀនដែលធ្វើចំពោះរបស់ថ្មីថ្មីអូបានផ្លែឈើថ្មីអូយនឹកដល់ម៉ែអូអូស្រូវថ្មីអង្ករថ្មីបុកអំបុកទៅឈ្ងុយអូនឹកដល់ប្រសងចំណាញ់លោកទៀតចឹងតែចឹងណាយល់ទេយល់ទេអូនឹកដល់គ្រូនឹកដល់អីយកថ្មីថ្មីនឹងទៅជូនទៅអានឹងបានបនច្រើនហើយដងត្រង់ដែលយើងគោរពចំពោះគាត់អឺប៉ុន្តែប៉ុនហ្នឹងមិនមែនតលែឲ្យទៀនហ្នឹងបានឈ្មោះថាប៉ុនឯឧទាហរណ៍ថាយើងធ្វើសមាធិចេញក៏ដឹងចូលក៏ដឹងអញ្ចឹងអាណាបានសតិហ្នឹងយល់ម៉េះធ្វើចិត្តឲ្យស្ងប់អាហ្នឹងក៏បានប៉ុនដែរអត់អស់លុយទេប៉ុន្តែបានអីញាតិញោមបានអីចិត្តស្ងប់ត្រជាក់ផ្សាយមេត្តាអូយសូមឲ្យសពសត្វទាំងអស់បានសេចក្តីសុខបានរស់នៅជាមួយគ្នាមានសុខដុមរមនាអញ្ចឹងទៅបានបុណ្យហើយបានបុណ្យនោះបានបុណ្យច្រើនជាងឲ្យទានទៀតញាតិញោមអាការធ្វើសមាធិនឹងសំបីតន្តីប៉ុន្តែតជាចិត្តទៅបានបុណ្យច្រើនជាងឲ្យទានទៀតសំបីអូយជំរាបសួរអ៊ំជំរាបសួរពូជំរាបសួរមីយោព្រះអង្គមុនគួងលើកអាសនៈរៀបចំនឹងក៏បានអីក៏បានបុណ្យដែរបងនឹងងាយបានអញ្ចឹងសូមបីតែគេស្ដីឲ្យយើងនៅខន្តីញោមការអត់ធន់ខន្តីបានហ្នឹងក៏ឈ្មោះថាក៏ឈ្មោះថាបនដែរហើយបាបក៏អញ្ចឹងដែរជាគេប្រៅអាហ្នឹងក៏បាបងាយធ្វើអាហ្នឹងងាយធ្វើមិនបាច់ដាក់រូងទេអាហ្នឹងមិនបាច់ដាក់រូងទេអឺហើយច្រើនទៅទៀតណាប៉ុននឹងមាន10របៀបណោះដើម្បីបានប៉ុននឹងបើអាត្មាចង់ឲ្យជំរាបជូនបន្តិចចាស់ចង់ក្រោយថាវាមានអ្នកធ្វើប៉ុនបបួលគេធ្វើប៉ុនបបួលគេផងចូលលុយខ្លួនឯងផងអាហ្នឹងបើនិយាយពីអាននេះសង់មានទាំងទ្រពរស៊ីក៏បានហើយគេស្រឡាញ់ចូលចិត្តច្រើនគ្នាយ៉ាងណាមានមួយទៅណាក៏គេស្គាល់ដែរនឹងមួយមកពួកទៀតបបួលគេធ្វើប៉ុនបើអាចអត់ចូលទេបានមកអញ្ចឹងទៅអឺឲ្យបើនិយាយពីផលវិញនិយាយពីទៅណាក៏មានមិត្តភ័ក្ដិគេស្រឡាញ់អូយតាននេះអូយជើញស្រឡាញ់រាប់អានណាប៉ុន្តែលុយក្នុងកប៉ាល់អត់ទេមានតែញៀនយល់ទេយល់មកអណ្ដងឯងពូបបួលតាគេបានតាញៀនទេប៉ុន្តែអត់មានលុយទេរកអត់សូវបានទេទី3អឺធ្វើប៉ុនតាម្នាក់ឯងចឹងទៅអូវាអៀនណាស់មិនហ៊ានប្រាប់គេខ្លាចអីខ្ញុំខ្លាចចិត្តអាត្មាចូលអាទី3ហ្នឹងធ្វើប៉ុនហ្នឹងធ្វើប៉ុនជួនកាលនៅឯស្រុកកំណើតអាត្មានៅអូររងៅគាត់ធ្វើប្រមួនលោក200អង្គហើយអញ្ជើញចាស់ដែលគាត់អត់មានកូនចៅអីចឹង50 60នាក់មកភៀវបានម្នាក់លោកនៅស្រុកជាមួយគ្នាវាអត់ចេះប្រាប់គេវាខ្លាចចិត្តហ៎ខ្លាចតាំងមកមកលុយទៀតហើយប៉ុន្តែនិយាយចឹងក៏បើញាតញោមប្របែបបួលគេទៅដើម្បីឲ្យគេបានបន់ដែរណាអឺហេអាត្មាក៏ខ្សឹបប្រាប់ដែរជួនកាលគេមកគៀកចឹងទៅខ្សឹបចឹងទៅបានចឹងដែរមានគេចូលរួមចឹងដែរណាអឺ10ណាមិនខ្លាចគេហៅទៅបុនវិញគេហៅមិនខ្លាចគេហៅទៅបុនវិញ
អាមែនបើអង្គចេះតែបន្ថែមអញ្ចឹងអឺមួយទៀតចុងក្រោយអាមិញនេះហ่ะមិញនេះហ่ะអឺមានទ្របរោស៊ីមានអត់មានញាតទេគឺថាលបងបិទចិត្តគ្មានអាណាស្គាល់ទេអត់រាប់អានមួយណែដោយសារយើងធ្វើទៀនតែម្នាក់ឯងដល់ទី4ធ្វើទៀនខ្លួនឯងក៏មិនធ្វើបបួលគេក៏មិនធ្វើក្រក៏ក្រញាតក៏អត់ណាញាតញោមរើសយាមមួយណាមើលមើលញាតញោមអាចុងក្រោយគាត់ថាត្រូវការទេហ្នឹងហើយអញ្ចឹងបានណាញោមណាណាឥឡូវថ្មថែផែត្រូវកែចរិតផ្ទាល់ខ្លួនឯងទៅធ្វើបន់ទៅប្រាប់ញាតញោមខ្លះដែរមើលអូនេះលោកញាតញោមដឹងអាថាជិលឆ្លើយនេះអានេះមានអាមនុស្សភិកច្រើនធ្វើបុណ្យឲ្យបន់ស្រន់ប្រាថ្នាចង់បានអឺចុះបើសិនជាយើងធ្វើបុណ្យដូចគ្នាដែរហើយយើងមិនបានគិតក្នុងការបន់ស្រន់ប្រាថ្នាអ្វីទេតែយើងបានទៅជាអ្វីឬក៏ផលជាអ្វីអឺចេះបើខ្លាចចង់ឲ្យញាតញោមធ្វើបុណ្យឲ្យបានស្អាតបរិសុទ្ធវិញណាញោមណាឧទាហរណ៍ថាជួយសង្គ្រោះគេថាខ្ញុំជួយចង់ឲ្យអ្នកឯងបានរៀនសូត្រចប់បរិញ្ញាបុណ្យខ្ញុំរួចធ្វើរួចចាយរឿងអ្នកឯងដឹងមិនដឹងជារឿងរបស់អ្នកឯងឯងដោះខ្លួនឲ្យរួចហ្មងតែបានអញ្ចឹងខ្ញុំណាហ្នឹងហើយខ្ញុំជួយក្មួយឯងមានម៉ូតូមួយអូខ្ញុំសប្បាយចិត្តណាស់ខ្ញុំជួយរួចចៃរួចកុំឲ្យនៅចាំមើលវាដឹងអញអត់ដឹងអញអត់អាហ្នឹងគ្រោះថ្នាក់ហើយគ្រោះថ្នាក់នៅពេលដែលគេមិនដឹងយើងមិនយាយញោមយើងមិនយើយើងឈឺចាប់ណាអញខំជួយវាមលឹកជួបអ្នកនេះនិយាយតែអ្នកនេះជួយមនុស្សនិយាយប្រាប់អ្នកនោះអូយកើតទុកណាស់ព្រោះតែរឿងជួយគេដោយតណ្ហាប្រាថ្នាចង់បានការតបស្នងមកវិញអានឹងបនបានតិចទេញោមណាបនបើជួយដោយស្មោះហ្មងអានឹងបនបានធំនេះពីរឿងលោកដែលមានទោសអីហើយញោមនៅគោរពបានបនដែរតែអានឹងវាបនតិចណានិយាយចឹងចាស់ណាញោមណាហ្នឹងហើយបានបនដែរប៉ុន្តែបានបនតិចចឹងទៅដូចជាយើងធ្វើស្រែនៅលើដីទួលហើយនឹងធ្វើស្រែនៅលើដីដែលមានជីជាតិមួយណាបានផលច្រើនជាងញោមនៅលើជីជាតិចឹងញាតញោមតាមសេចក្តីជ្រះថ្លាដោយបញ្ញាណាញាតិញោមដើម្បីឲ្យបានបុណ្យបានកុសលតោះអញ្ចឹងខ្ញុំគណៈអាភិបចូលរួមសម្ដែងពធប៉ុណ្ណឹងខ្វះខាតសំខន្តីអភ័យទោសពីព្រះអង្គគ្រូព្រះអង្គគ្រប់ព្រះអង្គគណៈអបគុណជាថ្មីម្ដងទៀតចំពោះទឹកបតីរបស់ព្រះអង្គគ្រូចៅតការព្រះអង្គគូសូតស្ដាំឲ្យគុណចាស់គ្រប់ព្រះអង្គនៅបានជួនដំណើរទៅនេះទៅនោះជួយរកចង្ហាន់ឆាន់នេះសុំសុំធរៈនៃការព្រះអង្គគ្រូមួយម៉ាត់អីតិចទេព្រះអង្គគ្រូចង់ក្រោយកណាតាមមុនតិចទេគ្រូអត់អីទេអត់ណាស់ពូញោមណែស្ដាប់ពធទេសនាលោកគ្រូសប្បាយណាស់ញោមពូហើយមានសង្ឃិកាអីទេខ្ញុំក្រាន់តែបន្ថែមថយក្រោយបន្តិចតួចណាញោមពព្រោះលោកបានសម្ដែងពធទេសនាហ្នឹងគឺថាកម្រនឹងជួបកម្រនឹងបានឃើញណាញោមឥឡូវនឹងឃើញនឹងភ្នែកស្រស់ស្រស់ញោមសម្ដែងពធទេសនាលើកពីហេតុផលទុកផងញោមចិត្តផងនឹងអប់រំចិត្តពុទ្ធបរិស័ទសួរមិនចេះចាល់ញោមពអញ្ចឹងបានន័យថាខ្ចីមែនខ្ញុំក៏ប៉ុណ្ណាក្លែមណាខ្ញុំក៏ប៉ុណ្ណាអាត្មាវាចាស់មែនខ្ញុំប៉ុណ្ណាវាអត់ក្លែមណាខ្ញុំបងអញ្ចឹងខ្ញុំមកកណាមិនបាននេះទេក្រាន់តែតំណាងឲ្យពុទ្ធបរិស័ទដែលនៅវត្តបុណរិទ្ធនេះដែលបានចូលរួមស្ដាប់នៅពធទេសនារបស់លោកគ្រូហើយខ្ញុំកណានឹងក៏បានតំណាងឲ្យពុទ្ធបរិស័ទនិងព្រះសង្ឃនៅទីនេះទៅចុះណាលោកគ្រូនឹងហើយឲ្យលោកគ្រូនិមន្តទៅវិញសូមឲ្យបានសនុកសុខសប្បាយណាលោកគ្រូ